មនសាំងគនិជវ៉ាតើលោកគ្នាសុខស្ដីតោះយើងបន្តមេរៀនទី19យើងតិចទៀតចាប់ហើយចូលមេរៀនទី20ណាអូខេ sentence pattern ណា sentence pattern ប្រយោគគំរូអូខេនៅក្នុងនេះមានតែ3ទម្រង់សំខាន់សំខាន់ណាដៃជឿឈឺកមេរៀនទី19ណាអូខេ bun ke ប្រយោគគំរូស៊ឺម៉ូមីតាកូតូកាអារីម៉ាសមនសាំងតាខេបងកូតូកាអារីម៉ាសណាតាខេបងកូតូកាអារីម៉ាសជីសូខេបងកូតូដេសជីសូខេបងកូតូកាដេគីម៉ាសចឹងដូចតែគ្នាទេទម្រង់តាខេក្តីជីសូខេក្តីពេលដែលដាក់កូតូវិក្រ័យមកវាត្រូវបានប្រែរូបរាងដូរពីកិរិយាសព្ទទៅជានាមคล้ายពីកិរិយាសព្ទអញ្ចឹងបែរថាតាគឺអតីតកាលយើងដឹងហើយកូតូគឺរបស់គឺអ្វីមួយកាបែរថាកាមីតកូតូកាការមើលពីអតីតកាលអញ្ចឹងអារីម៉ាបែរថាមានការមើលពីអតីតកាលប្រែសរុបឲ្យងាយយល់បែរថាធ្លាប់តកូតូកាអារីម៉ាណាសឺម៉ូមីតកូតូកាអារីម៉ាបែរធ្លាប់មើលសឺម៉ូណាសឺម៉ូគឺជាកីឡាបោកចំបាប់របស់ជប៉ុនណាមានធំធំលីលីអូបោកគ្នាចេញពីរង្វង់ណាអូខេយ៉ាណាយ៉ាស៊ូមីណូហ៊ីវ៉ាណាទេនីសឺអូស៊ីតារីណាសាន់ប៉ូមីអ៊ីតារីស៊ីម៉ាសេមនសាំងបាយទៅជាទម្រង់តាខេដាក់រីខាម៉ាមួយមកណាខាម៉ាមួយមកដាក់រីចុងក្រោយស៊ីម៉ាសតារីតារីនឹងយើងអាចដាក់3ក៏បានណាដាក់3ក៏បាន4ក៏បានដែរតារីតារីតារីស៊ីម៉ាសអូខេគេទូទៅគេចានប្រើ2ណាតែ3 4ក៏បានដែរណាគឺគេប្រើដើម្បីរាប់ណារៀបរាប់ធ្វើការរៀបរាប់អំពីសកម្មភាពគោលគោលសកម្មភាពចម្បងសកម្មភាពដែលគេចងចាំណារៀបរាប់អំពីព្រឹត្តិការណ៍សកម្មភាពដែលគេចងចាំនៅពេលវេលាណាមួយនោះប៉ុន្តែមានសកម្មភាពផ្សេងទៀតប៉ុន្តែគេរៀបរាប់ថាអ្វីដែលគេចាំអូខេឧទាហរណ៍មិនតាមលំដាប់លំដោយក៏បានតាមលំដាប់លំដោយក៏បានយ៉ាស្មីណូហ៊ីវ៉ាទេនីសអូស្តារីសាំប៉ូណានីអ៊ីតាលីឈីម៉ាសណៅណានៅថ្ងៃជប់សម្រាកនៅថ្ងៃជប់សម្រាកខ្ញុំលេងទេនីណាដើរក៏ដើរកំសាន្តជាដើមសានប៉ុនោះគឺដើរហ្មងដើរដល់ជើងដើរកំសាន្តអូខេជាដើមស៊ីម៉ាសជាដើមអូខេខូរេការ៉ាណាខូរេការ៉ាមិញសាំងអតារីតារីស៊ីម៉ាសនឹងបើសិនខាងក្រោយស៊ីម៉ាសគឺបច្ចុប្បន្នកាលឬក៏អនាគតកាលឬក៏ណាជាទម្លាប់បើម៉ាសតាស៊ីម៉ាសតាគឺពីអតីតកាលណាកាលអាស្រ័យទៅលើស៊ីម៉ាសនឹងឯងអូខេមួយទៀតសាមញ្ញណាខូរេការ៉ាដាន់អាសឺគឺណារីម៉ាសមានថាណារីម៉ាសគេយកសំណារីម៉ាសយើងរៀនថ្មីណាប្រែថា become ប្រែថា fly ទៅជាប្រែទៅជាអូខេ ikkyoshi យើងដូរទៅជាគឺណារីម៉ាសណាបើគេយកសັບណាគេយកសັບវាប្រែប្រួលស្ថានភាពណា ikkyoshi ដូរទៅយើងមុននឹងដាក់ជាមួយនឹងណារីម៉ាសយើងត្រូវដូរវាទៅជាគឺសិនអូខេโอเคចឹងខរេការ៉ាដាន់អាសឹគឺណារីម៉ាសពីនេះតទៅណេះដាន់ទៅបន្តបន្តដោយរលូនណេះដាន់អាសឹគឺណារីម៉ាសវានឹងត្រជាក់បន្តិចម្ដងទៅហើយណេះដាន់អាសឹគឺណារីម៉ាសបើអ៊ីណាក់យូស៊ីវិញណេះគីរេនីណារីម៉ាសវាប្រែទៅជាស្អាតអញ្ចឹងទៅអូខេបន្តទៀតណេះរេប៊ុនណេះរេប៊ុនប្រយោគទៅហោណេះយើងថាហុកកៃដូអេអ៊ីតាកូតូកាអារីម៉ាសដែរតាកូតូកាអារីម៉ាសបែរថាធ្លាប់មែនទេបែរទៅជាទម្រង់តាខេហុកកៃដូអេអ៊ីតាកូតូកាអារីម៉ាសបែរថាអូស្ខាណេះហុកកៃដូអេអ៊ីតាកូតូកាអារីម៉ាសកាតើធ្លាប់ទៅណេះតើធ្លាប់ទៅហុកកៃដូទេហើយអ៊ីជីដូអារីម៉ាសនេះណានម៉ាអេនេះណេះ
tomodachi to ikimashita hai ichido arimasu bat cha thluop ne mdaong rư ko mien mdaong dae ichido arimasu kư mien mdaong arimasu ka takoto ga arimasu cha jeung aich chlai tha hai itakoto ga arimasu rư ko hai arimasu pneung ko ban dae bat mien mae ne hai ichido arimasu ko ban bat mien 2 daong rư ko ni kai arimasu ne ke នេះណែនម៉ៃនេះ2ឆ្នាំមុនណា2ឆ្នាំមុននេះណែនម៉ៃនេះតមូដាជីតូអ៊ីគីម៉ាសតាធ្លាប់ទៅជាមួយនឹងមិត្តភក្តិកាលពី2ឆ្នាំមុនគេនេះបងណាអ៊ឺម៉ាក់នេះណូតាកូតូកាអារីម៉ាសកាតើធ្លាប់ជីអ៊ឺម៉ាក់ទេតើធ្លាប់ជីសេះហេឆ្លើយវិញថាអ៊ីយេអ៊ីឈីដូម៉ូអារីម៉ាសេនអ៊ីយេអ៊ីឈីដូម៉ូអារីម៉ាសេនអត់មានវិញដល់សិនអត់មានវិញនិយាយថាអារីម៉ាសេនណាគឺសួរអារីម៉ាសកាតាកូតូកាអារីម៉ាសកាយើងអាចឆ្លើយថា ye no takoto ga arimasen ឬក៏យើងអាចនិយាយឆ្លើយថា ye arimasen ichido mo arimasen តែមិនមានទេសំបីតែម្ដងអូខេ zehi noritai ពួកខ្ញុំចង់ជិះខ្លាំងណាស់ zehi ទៅដូចហើយណា zehi noritai គឺចង់ជិះខ្លាំងណាស់ចឹងតែអូខេចាក់សាមង fuyu yasumi wa nani o shimashita ka fuyu yasumi wa nani o shimashita ka យើងទៅដូចហើយ mashita ណាតើបានធ្វើអ្វីណានៅ Fuyu Yasumi ឬក៏ Fuyu Yasumi បានធ្វើអ្វីឈីម៉ាសតាអូខេ Kyoto no otera ya ne Kyoto no otera ya jinja o mitari tomodachi to ne party o shitari shimashita mashita ចុងក្រោយបង្ហាញអំពីអតីតកាលអញ្ចឹងសកម្មភាពដែលរៀបរាប់ដោយតារិខាងមុខហ្នឹងគឺអតីតកាលដូចគ្នាអញ្ចឹង Fuyu Yasumi បានធ្វើអីអញ្ចឹង Kyoto no otera yaជីនចាអូមីតារីមែនថាខ្ញុំបានមើលណាជីនចាណាហើយនៅអូទេរ៉ាប្រាសាទណាមើលវត្តឬក៏ប្រាសាទនិងកន្លែងបន់ស្រន់ណាកន្លែងបន់ស្រន់នៅខ្យូតូណាមើលកន្លែងបន់ស្រន់ហើយនៅប្រាសាទនៅតូក្យូតូណាទៅផាធីជាមួយនឹងមិត្តភក្តិជាដើមនេះសកម្មភាព2មើលប្រាសាទហើយមើលកន្លែងបន់ស្រន់ហ្នឹងហើយនឹងទៅផាធីជាមួយមិត្តភក្តិជាដើមអាចមានផ្សេងផ្សេងទៀតមែនគេរាប់តើអ្វីដែលគេចាំតែគេគិតថាសំខាន់អូខេយំបាងនីហុនដេណានីអូស៊ីតៃដេសកាណានីហុនដេណានីអូស៊ីតៃដេសកាតើចង់ធ្វើអ្វីនៅជប៉ុនណានីអូស៊ីតៃដេសកាចង់ធ្វើអ្វីនៅជប៉ុនរីអូកូអូស៊ីតារីអូចាអូណេណារ៉ាតារីស៊ីតៃណេមិនត្រឹមតែស៊ីម៉ាទេស៊ីតៃក៏បានដែរណេអូខេអញ្ចឹងចង់ធ្វើអីខ្លះនៅជប៉ុនចង់រីអូកូចង់រៀនឆុងតែអីជាដើមអូខេចង់ទៅដើរកំសាន្តចង់ទៅឆុងតែជាដើមវាមានរឿងដែលចង់ច្រើនទៀតប៉ុន្តែគេលើកអ្វីដែលគេគិតថាសំខាន់ឬក៏គេនឹកឃើញភ្លាមភ្លាមអូខេ Go bang karada no choshi wa ne karada no choshi wa dou desu ka dou desu ka យ៉ាងម៉េចដែរ choshi បែរថាស្ថានភាពណាស្ថានភាព condition អញ្ចឹងស្ថានភាពរបស់រាងកាយអ្នកយ៉ាងម៉េចដែរ Okage samade ដោយគុណស្រ័យរបស់អ្នក Okage samade ដោយគុណស្រ័យរបស់អ្នកណាម្នាក់អញ្ចឹងទៅយកគឺ narimashita គឺ joy យកគឺ narimashita ប្រែក្លាយទៅជា joy គឺទៅជាល្អគឺបានប្រសើរហើយណាអូខេរកគឺបាន Nihongo ga jousu ni narimashita ne Nihongo ga jousu ni narimashita ne jousu ni narimashita ប្រែក្លាយទៅជាពូកែអូខេ Nihongo ga jousu ni narimashita neភាសាជប៉ុនក្លាយទៅជាបូកែហើយណែអូខេបូកែណាណាពីមុនអត់ទៅបូកែទេឥឡូវយូស៊ូនីណារីម៉ាសតាណែអារីកាតូហ្គូសាយម៉ាសអរគុណច្រើនដេម៉ូម៉ាដាម៉ាដាដេស៊ឺដេម៉ូប៉ុន្តែម៉ាដាម៉ាដាតែទាំងនៅឡើយទេនៅមានកម្រិតអូខេណាណាបងទេរេសាចាងវ៉ាណែទេរេសាចាងវ៉ាណានីណាននី
naritai desu ka? Nan ni naritai desu ka? Nan ni naritai desu ka? អមេណានីនេះទេណា Nan ni naritai desu ka? ទេរីសាចាំងតើចង់ខ្លាយទៅជាអីដែរ Narimasu ខ្លាយទៅជា Naritai ចង់ខ្លាយទៅជា Nan ni អ្វីចង់ខ្លាយទៅជាអ្វីដែរ Isha ni naritai desu Isha ni naritai desu ចង់ខ្លាយទៅជា Isha ទៅជា doctor ណា Okay ចង់ខ្លាយទៅជា doctor ហើយមានអសង្ឃបើសិនជាអត់ទាន់ stop ដាប់ stop ដាប់ stop ឬក៏ខាឲ្យស្ដាប់ម្ដងទៀតចាមានអ្នកមានសំណួរខាស្ដាប់នៅតែមានសំណួរចូលនៅក្នុង group Telegram របស់យើងអូខេចាមានអ្នកកំបត្តិក្ដាសាយ